្នាំទាំង3សំណាងហូរចូលមកខ្លាំងហៀរដល់ឆ្នាំក្រោយសោយសក់ផុតទុកអភ័យហោរាសាស្ត្រទទាយថារាសីអ្នកកើតក្នុងឆ្នាំទាំង4នេះនឹងប្រែប្រួលជាវិជ្ជមានក្នុងពេលដ៏ខ្លីខាងមុខអ្នកអាចទទួលបានភាពជោគជ័យដ៏អស្ចារ្យការងារកាក់កបរលូនលាភសំណាងហូរចូលខ្លាំងចាប់ពីពេលនេះហៀរដល់ឆ្នាំក្រោយសោយសុខបានហើយមុននឹងបន្តទស្សនាវីដេអូនេះសូមបងប្អូនជួយចុច Like ចុច Subscribe Channel ជួយចិត្តម្នាក់មួយផងណាទី1អ្នកកើតឆ្នាំជូតនៅឆ្នាំ2024អ្នកដែលកើតក្នុងឆ្នាំជូតនឹងជួបការលំបាកនិងបញ្ហាប្រឈមមួយចំនួនទោះជាយ៉ាងណាក៏ដោយលទ្ធផលដែលសម្រេចបាននៅតែមានភាពវិជ្ជមានអ្នកឆ្នាំជូតមានទ្រព្យសម្បត្តិច្រើនក្រៃលែងហើយមិនខ្វល់ពីការខ្វះខាតឡើយទោះជាអ្នកកើតឆ្នាំជូតពិបាករកចំណូលក៏មិនខ្វះដែរអ្នកត្រូវបានគាំទ្រដោយមនុស្សថ្លៃថ្នូរក្នុងការងារនិងអាជីវកម្មដូច្នេះអ្វីៗគឺមិនសូវមានបន្ទុកច្រើនទេអរសានិយាយថាក្នុងខែចុងក្រោយនៃឆ្នាំនេះអ្នកកើតឆ្នាំជូតនឹងមានភាពមមាញឹកខ្លាំងជាមួយនឹងឱកាសថ្មីៗដែលចូលមកនេះជាសញ្ញាល្អនៅលើវិថីនៃការអភិវឌ្ឍអាជីពជួយឲ្យជីវិតរបស់អ្នកកាន់តែរីកចម្រើនអ្នកឆ្នាំជូតអាចស្វែងរកទិសដៅសមរម្យសម្រាប់ការអភិវឌ្ឍបណ្ដុះចំណេះដឹងនិងសមត្ថភាពបន្ថែមទៀតអ្នកឆ្នាំជូតអាចស្វែងរកទិសដៅសមរម្យសម្រាប់ការអភិវឌ្ឍបណ្ដោះចំណេះដឹងនិងសមត្ថភាពបន្ថែមទៀតរហូតដល់ឆ្នាំ2025អ្នកដែលកើតក្នុងឆ្នាំជូតអាចមានលុយកាក់ច្រើនក្នុងដៃប្រមូលបានច្រើនសម្រាប់ថ្ងៃអនាគតទី2អ្នកកើតឆ្នាំមមែឆ្នាំមមែជារាសីចក្រសំណាងមួយក្នុងឆ្នាំ2024នេះអ្នកអាចពង្រីកទំហំចំនួនមានដៃគូថ្មីការងាររលូននិងទទួលបានប្រាក់ចំណេញច្រើនបន្ទាប់ពីការខិតខំប្រឹងប្រែងនេះមិនចេះនឿយហត់ឆ្នាំមមែអាចសម្រេចបាននូវគោលដៅដែលខ្លួនបានកំណត់អ្នកឆ្នាំមមែនឹងមានសំណាងជួបពេលវេលាល្អទីកន្លែងត្រឹមត្រូវនិងមនុស្សត្រឹមត្រូវដូច្នេះអ្វីៗដំណើរការទៅដោយរលូនផ្លូវឆ្ពោះទៅរកភាពរីកចម្រើនសម្រាប់ឆ្នាំមមែជាទូទៅគឺបើកចំហណាស់ហេរ៉ាញ់វត្ថុកំពុងកើនឡើងឥតឈប់ឈរមិនថាអ្នកធ្វើការងារអ្វីក៏អាចរកចំណូលបានច្រើនដែរលុយចូលហោប៉ៅរបស់អ្នកមិនត្រឹមតែបានមកពីប្រភពមួយចំនួនប៉ុណ្ណោះទេប៉ុន្តែអាចមកពីប្រភពផ្សេងៗជាច្រើនហោរាសាស្ត្រនិយាយថានៅឆ្នាំ2025នេះអ្នកដែលកើតក្នុងឆ្នាំមមែអាចទទួលបានភាពជោគជ័យខ្លាំងក្នុងការងារនិងមានសុភមង្គលក្នុងជីវិតពួកគេរៀបចំខ្លួនដោយស្មារតីទទួលបានឱកាសបន្ថែមពន្លឺក្នុងឆ្នាំថ្មីទី3អ្នកកើតឆ្នាំវកអ្នកកើតឆ្នាំវកនឹងមានលាភសំណាងខ្លាំងរកលុយបានកាន់តែងាយស្រួលការងាររបស់ពួកគេកំពុងពង្រីកឥតឈប់ឈរហើយឱកាសអភិវឌ្ឍរបស់ពួកគេកាន់តែរឹងមាំរាសីនេះក៏ស្វាគមន៍អ្នកមានលាភសំណាងចូលមកជួយអាជីពកាន់តែរលូនហោរាសាស្ត្របានឲ្យដឹងថាមុនឆ្នាំ2025ជំនួយរបស់អ្នកឆ្នាំវកនឹងមានការរីកចម្រើនល្អដើមកំណើតមានឱកាសជាច្រើនក្នុងការសហការក្នុងអាជីវកម្មអនុវត្តផែនការដែលបានស្រឡាញ់ជាយូរមកហើយអ្នកដែលចង់ផ្លាស់ប្ដូរការងារក៏នឹងរកឃើញឱកាសសមរម្យថ្មីដែរថែមទាំងនាំមកនៅប្រាក់ចំណូលកាន់តែខ្ពស់អរិយសាវកជួយអ្នកឆ្នាំវករកផ្លូវត្រូវឱកាសរកស៊ីមានភាពត្រចះត្រចង់លុយហូរចូលហោប៉ៅរបស់អ្នកឥតឈប់ឈរជួយឲ្យជីវិតអ្នកមានភាពសុខស្រួលនិងសម្បូរបែបនិងមានប្រភពសន្សំច្រើនសម្រាប់អនាគតអ្នកអាចមានពេលវេលាដ៏កក់ក្ដៅនិងពេញលេញដោយមិនចាំបាច់ខ្វល់ខ្វាយច្រើននិងរៀបចំសតិអារម្មណ៍ដើម្បីបន្តអភិវឌ្ឍកាន់តែខ្លាំងក្នុងឆ្នាំថ្មីនេះ
ាការប៉ាត់ណាសម្រាប់កបកស្រាយនៅក្នុងវីដេអូនេះតើឆ្នាំទាំង3មួយណាជាឆ្នាំកំណើតរបស់បងប្អូនសូមខមមិននៅខាងក្រោមវីដេអូដើម្បីឲ្យអេដមីនបានដឹងពីចម្លើយរបស់បងប្អូនក៏ដូចជាសូមជួយចុច Like ចុច Subscribe ដើម្បីទទួលបាននៅវីដេអូថ្មីៗទាន់ពេលវេលា